ទេនិយាយមុខស្ងួតតែម្ដងមិនអួតសោះមកប្រពន្ធខ្ញុំល្អសែនល្អខ្ញុំរករឿងក៏មិនហ៊ានតទាំងចេញទាំងចោលទៅរូបគ្រប់ពេលខ្ញុំចូលផ្ទះយឺតក៏នាងមិនហ៊ានស្រែកជេរខ្ញុំផឹកស្រវឹងក៏នាងមិនហ៊ានស្រែកជេរប្រពន្ធខ្ញុំរៀបដូចកន្ទែលមិនហ៊ានខ្ញុំទេអត់ដឹងមិនដែរផឹកស៊ីវាយមន់វាយទីអស់ដប់ខ្ញុំដេកស្លប់ប្រពន្ធអស់មកកោះខ្យល់ទុកខ្ទឹមចោលឡើងពេញមួយយប់អស់មកកោះខ្យល់ខែលុយ5000ខ្ញុំក៏ខលហៅឲ្យប៉ុននឹងចាយមិនក្រាន់នាងក៏មកដល់ឲ្យខ្ញុំថែម8000នាងមកដល់ថែម8000ជាភ្យាក់ផ្អើលន់រៀបដូចកន្ទែលធ្វើម្រេចបានប្រពន្ធខ្លាចមានឫទ្ធិអំណាចប្រពន្ធគោរពតំលឹងទាញត្រជាខ្សឹមប្រាប់ឲ្យដឹងអារឿងពឹងនឹងខ្ញុំប្រាប់ទៅចុងបើប្រាក់ខែមកឲ្យប្រពន្ធកាន់ទាំងអស់បើប្រាក់ខែមកមិនត្រូវលាក់ទុកឲ្យសោះបានលុយធីបក៏ឲ្យទាំងអស់កុំលាក់ទុកសោះសូម្បីមួយរៀលខ្លាំងទិញផ្ទះទិញឡានឲ្យនាងទុំនេនាំនាងដើរផ្សារទិញគ្រឿងមេកអាប់ងាយងាយសោះដូចគ្មានអីយ៉ាប់គ្រឿងពេជ្រឈុតស្រាប់ទិញឲ្យនាងទៅនាំនាងដើរលេងពេលដឹងថានាងមួម៉ៅថាត្រាក់ថ្នមនាងពេលដែរនាងប្រាប់ថាឈឺសាក់ធ្វើតាមតែប៉ុណ្្នឹងទៅតែប៉ុណ្្នឹងទៅរៀបដូចកូនទៀតហេធ្វើម្រេចបានប្រពន្ធខ្លាចមានឫទ្ធិអំណាចប្រពន្ធគោរពតំលឹងទាញត្រជាខ្សឹមប្រាប់ឲ្យដឹងអារឿងពឹងនឹងខ្ញុំប្រាប់ទៅចុងបើប្រាក់ខែមកឲ្យប្រពន្ធកាន់ទាំងអស់បើប្រាក់ខែមកមិនត្រូវលាក់ទុកឲ្យសោះបានលុយធីបក៏ឲ្យទាំងអស់កុំលាក់ទុកសោះសូម្បីមួយរៀលខ្លាំងទិញផ្ទះទិញឡានឲ្យនាងទុំនេនាំនាងដើរផ្សារទិញគ្រឿងមេកអាប់ងាយងាយសោះដូចគ្មានអីយ៉ាប់គ្រឿងពេជ្រឈុតស្រាប់ទិញឲ្យនាងទៅនាំនាងដើរលេងពេលដឹងថានាងមួម៉ៅថាត្រាក់ថ្នមនាងពេលដែរនាងប្រាប់ថាឈឺសាក់ធ្វើតាមតែប៉ុណ្្នឹងទៅតែប៉ុណ្្នឹង